មានក្រុមហ៊ុនភេសជ្ជៈសៀមមួយទាំងអស់គ្នាដែលកាលមុនគឺយើងស្គាល់កំប៉ុងពណ៌បៃតងខ្ញុំនិយាយចំ100ទៅខារ៉ាបាវភេសជ្ជៈរបស់សៀមយេហើយភេសជ្ជៈមួយហ្នឹងម្ចាស់ក្រុមហ៊ុនហ្នឹងក៏ធ្លាប់បោះពាក្យសម្ដីមួយដែរពេលដែលខ្មែរយើងនាំគ្នាពាក្យអ៊ីកាហើយវាលក់អត់សូវដាច់ក៏វាបានបោះពាក្យថាវាប្រើពេលតែ6ខែតែមួយឆ្នាំអីទេគឺខ្មែរយើងនឹងទិញផលិតផលវាដូចដើមហើយគ្រប់គ្រងផលិតផលវាដូចដើមហើយដោយសារតែខ្មែរយើងបានតែមួយឆាវអីចឹងទៅវានិយាយចឹងណាហើយឥឡូវនេះភេសជ្ជៈមួយហ្នឹងគឺវាបានដូររូបរាងហើយហ្នឹងហើយវាដូរពីពណ៌បៃតងមកពណ៌ខៀវបាទវាដូររូបរាងហើយវាធ្វើដូចផលិតផលខ្មែរអីត្រឹមត្រូវចឹងទាំងដែលជាក់ស្ដែងគឺក្រុមហ៊ុនហ្នឹងតកែគឺជារបស់សៀមឯងបងប្អូនប៉ុន្តែ made in Cambodia ហ្នឹងហើយទាំងអស់គ្នាប្រកាសជាបានឃើញហើយខ្ញុំក៏ចង់និយាយយូរដែរឥឡូវខ្ញុំចាប់ផ្ដើមឃើញថាផលិតផលហ្នឹងចូលទីផ្សារវាចូលទីផ្សារហើយខ្ញុំឃើញមានផ្លាកប៉ាណូផ្លាកអីនៅតាមផ្លូវក៏ដូចជាឃើញឡានដឹកតំណែងវាដឹកអាភេសជ្ជៈហ្នឹងដាក់តាមតូបចាប់រួយលក់អីវ៉ាន់ចាប់រួយបោះដុំបោះតូចអីពេញហ្នឹងហើយអញ្ចឹងទាំងអស់គ្នាគិតមើលថាវាមិនដែរហើយសម្រាប់ខ្ញុំបើយើងដឹងហើយថាវាតកែសៀមហើយយើងកុំប្រើឲ្យសោះអ្វីដែលយើងគួរតែគ្រប់គ្រងគួរតែប្រើប្រាស់ហើយ support ហ្មងគឺផលិតផលខ្មែរយើងដែលមានប្រភពច្បាស់លាស់មានដើមកំណើតច្បាស់លាស់គឺជាផលិតផលខ្មែរម្ចាស់ជាខ្មែរឧទាហរណ៍ដូចជាក្រុមហ៊ុនខ្មែរ Beverages ហនុមានក្រុមហ៊ុនផ្សេងមកកណោទាំងអស់គ្នាក្រុមហ៊ុនខ្មែរយើងណាអញ្ចឹងយើងដឹងហើយថាជារបស់ខ្មែរអញ្ចឹងយើងត្រូវតែគ្រប់គ្រងហើយអាក្រុមហ៊ុនណាដែលវាខ្លែងភេទខ្លែងបន្លំខ្លួនដែលមិនមានប្រភពច្បាស់លាស់ហ្នឹងគឺផ្ដាច់វាចោលហ្មងហើយ